ជួយចាក់សម្រូបភាពនឹងទីមកបាទរូបភាពផ្ទះបើកអ៊ីនធឺណិតបាទសូមឲ្យសហការីជួយចាក់សម្រូបភាពនឹងទីមកបាទរូបភាពផ្ទះបើកអ៊ីនធឺណិតបាទជួយចាក់តិចមកដើម្បីឲ្យសាធារណជនក៏ដូចជាឲ្យលោកអតិការនគរបាលខណ្ឌច្បារអំពើក៏ដូចជាលោកអភិបាលខណ្ឌច្បារអំពើបាទលោកចេង មនីរាបាទសូមលោកមើលទីតាំងនេះបាទទីតាំងនេះគឺនៅផ្លូវជាតិលេខ1សង្កាត់នៅជិតផ្សារប្រៃបាទនៅជិតផ្សារប្រៃគេហៅសង្កាត់វាលស្បូវបាទនៅក្នុងសង្កាត់វាលស្បូវនៅជាប់ផ្លូវជាតិលេខ1តែម្ដងបាទយើងធ្វើដំណើរពីច្បារអំពើទៅទីតាំងនេះគឺនៅខាងស្ដាំដៃហើយអត់ទាន់ដល់ផ្សារប្រៃទេបាទហួសទៅវត្តវាលស្បូវបន្តិច គឺដល់ទីតាំងនឹងហើយទីតាំងនេះគឺជាគេដាក់ថាSTRnet បាទSTRnet នេះខ្ញុំដឹងថាមានច្បាប់ធ្វើអាជីវកម្មបើកSTRnet បាទប៉ុន្តែនៅក្នុងនោះបង្កប់ទៅលបាយស៊ីសងបាទហើយលបាយស៊ីសងនោះមានហើយប្រចាំទៀតបាទ បើកកន្លែងប្រចាំទៀតបាទអញ្ចឹងសូមឲ្យលោកអធិការនគរបាលខណ្ឌច្បារអំពើបាទលោកហើយនៅលោកអាបាខណ្ឌមេតាទៅបកក្រាផងបាទកំពុងតែបង្កើតអាជីវកម្មដែរ 24 ម៉ោងឬ 24 ម៉ោងនឹងកន្លែង STR Net នេះដោយគេរាយការណ៍ថាបង្កប់ទៅដោយលបែងស៊ីសងហើយនឹងបើកកន្លែងប្រចាំទៀតអាក្មេងៗទៅលេងលបែងកន្លែងនោះ អាចដាក់ម៉ូតូអាចដាក់អ្វីផ្សេងៗបានបាទអញ្ចឹងសូមតែមើលមើលបើយើងបើកតែកន្លែងណេតគ្មានអ្នកណាជំទាស់ទេប៉ុន្តែអស់លោកបើកវាក្រោមលេះហ្នឹងបង្កប់ទៅដោយលបែងនឹងកន្លែងប្រចាំហើយលោកកំថាទូទាត់ធានអឹមនិយាយនេះអត់មានភស្តុតាងណាអត់មានសាក្សីណាគឺមានបាទ មានហើយបាទមានយុវជនច្រើនហើយដែលចូលទៅលេខលបាយទីនោះដែលខ្ញុំសួរដឹងហើយគេបានប្រាប់ខ្ញុំអញ្ចឹងហើយមានកន្លែងប្រចាំទៀតអ្នកខ្លះប្រចាំម៉ូតូអញ្ចឹងទៅអ្នកខ្លះប្រចាំស្អីផ្សេងៗទូរស័ព្ទអញ្ចឹងទៅហើយវៃដែលអាចធ្វើបានហើយលេងរហូតមក 24 ម៉ោងឬ 24 ម៉ោងហើយក្មេងៗទាំងអស់នោះមើលទៅពុះពេញទៅដល់គ្រឿងញៀនខ្ញុំមិនថាកន្លែងលោកឲ្យជួបគ្រឿងញៀនទេខ្ញុំមិនថាទេខ្ញុំថាតែកន្លែងលោក បើកកន្លែងប្រចាំហើយនឹងបង្កប់ដល់លបែងស៊ីសងខ្ញុំហ៊ានថាតែពីចំណុចហ្នឹងទេអញ្ចឹងអស់លោកបាទជាពិសេសលោកអាបាខាន់លោកជ័យមនីរាហើយនឹងលោកអធិការនគរបាលខណ្ឌច្បារអំពើហើយជាពិសេសលោកមេប៉ុសបាទលោកអញ្ជើញទៅបកក្រាផងបានអត់កន្លែងនឹងបង្កប់ទៅដល់លបែងលោកបកក្រាបានអត់បាទលោកមិនបាច់ថាលោកមិនដឹងទេ លោកចូលទៅបង្ក្រាបភ្លាមចាប់តែអាក្មេងៗសួរវាឆ្លោតពេកវាមិនដាអាណាលេងអ៊ីនធឺណិតមកយប់ទើសភ្លាមយប់ទើសភ្លឺទេដោយសារវាបើកលបែងខ្ញុំដឹងកន្លែងណេតហ្នឹងកន្លែងណេតគេដាក់ថា STR Net នេះខ្ញុំដឹងថាលោកជួលម៉ោងលោកបើកដើម្បីជួលម៉ោងប៉ុន្តែវាបង្កប់ទៅដល់លបែងហ្នឹងលោកកុំយកលេសហើយមានកូនក្មេងម្នាក់ដែលខ្ញុំស្គាល់ មើលកៅអត់ត្រូវហ្នឹងខ្ញុំស្គាល់បាទកូនពេទ្យថ្មិញណាកូនពេទ្យថ្មិញអ្នកមើលកៅអត់ត្រូវហ្នឹងហើយអាអូនម្នាក់វាដឹងច្បាស់ខ្ញុំមិនចង់និយាយទេព្រោះខ្ញុំស្អប់ណាស់អាលបែងស៊ីសងពីលីអាវ៉ាសាយហ្នឹងក្នុងសង្គមអញ្ចឹងសូមឲ្យលោកតារាដែលជាមេប៉ុស Facebook លោកចុះទៅមើលទៅបក្រាបទៅហើយលោកអធិការនគរបាលខណ្ឌច្បារអំពើហ្នឹងទៅបក្រាបទៅសហការគ្នាជាមួយអាជ្ញាធរខណ្ឌ បាត់មើលបាត់បានអត់កន្លែងហ្នឹងគាត់ធ្វើអាជីវកម្មវាខុសច្បាប់ច្បាប់គាត់មានគេឲ្យធ្វើតែណែតទេបាទលបែងកំសាន្តប៉ុន្តែអានោះវាប្រកបទៅលបែងបាល់លបែងបៀមានកន្លែងប្រចាំសួរថាម៉េចអាប្រចាំហ្នឹងហើយដែលធ្វើឲ្យទ្របសម្បត្តិរបស់ឪពុកម្ដាយគេនោះវាយកទៅប្រចាំកន្លែងលបែងហ្នឹងវក់វីនឹងលបែងហ្នឹងឬក៏អស់លោកជាប់ពាក់ព័ន្ធបានមិនទៅបង្ក្រាបបាទអញ្ចឹងរឿងណែត